បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ទាំងនៅក្នុងស្រុកនិងក្រៅស្រុកថ្ងៃនេះខ្ញុំសំណាងចិត្តស្មោះបាទសូមប្រាប់ពីឆ្នាំមួយតាក់ទងនឹងអ្នកដែលរៀបការយូរឆ្នាំហើយអត់មានកូនបាទវីដេអូនេះជាវីដេអូចុងក្រោយដែលខ្ញុំបង្ហោះព្រោះអីវីដេអូផ្សេងក្រោយទៀតគឺខ្ញុំលេខបានបង្ហោះហើយគឺខ្ញុំខែ3ហ្នឹងខ្ញុំចាប់អាណត្តិត្រូវទៅខ្មែរវិញដូច្នេះខ្ញុំត្រូវទុកពេលវេលាដើម្បីរៀនភាសាកូរ៉េដើម្បីប្រឡងមកប្រទេសកូរ៉េវិញព្រោះខ្ញុំត្រូវការនៅប្រទេសកូរ៉េ5ឆ្នាំទៀតដើម្បីសល់លុយបានច្រើនដើម្បីទៅរកស៊ីនៅស្រុកខ្មែរអូខេឆ្នាំហ្នឹងគឺគេប្រើផ្លែភ្នៅប្រើផ្លែភ្នៅហើយនិងផ្លែញូបាទនេះជាផ្លែភ្នៅហ្នឹងគឺយើងយកមកយើងហាន់វាស្ដើងហើយហាលថ្ងៃវាក្រៀមផ្លែភ្នៅហ្នឹងគឺយើងប្រើកន្លះខាំហើយផ្លែញូគឺយើងប្រើស្រស់យើងប្រើចាស់ប្រើខ្ចីអត់បានទេទុំក៏បានដែរអត់បានដែរប្រើបានតែចាស់ព្រោះអីទុំពិបាកញ៉ាំគឺឆ្នាំហ្នឹងគឺពិបាកញ៉ាំប៉ុន្តែត្រូវតែព្យាយាមញ៉ាំគឺផ្លែញូយើងប្រើចាស់យើងប្រើ1ខាំយើងយកផ្លែភ្នៅមកយើងហាន់វាឲ្យស្ដើងហាលថ្ងៃឲ្យក្រៀមយើងប្រើកន្លះខាំហើយផ្លែញូយើងប្រើចាស់ប្រើស្រស់យើងហាន់វាស្ដើងយើងប្រើ1ខាំហើយយើងដាក់ចូលគ្នាយើងដាក់ទឹក1លីត្រយើងដាំដាក់ភ្លើងវាបើកដាក់ភ្លើងតិចហើយលឹងវាឲ្យសល់តែកន្លះលីត្រទេទឹក1លីត្រហ្នឹងយើងលឹងឲ្យសល់តែកន្លះលីត្រហើយចំពោះការញ៉ាំវិញគឺញ៉ាំមួយថ្ងៃញ៉ាំ3ដងញ៉ាំពេលព្រឹកពេលថ្ងៃពេលល្ងាចមុនញ៉ាំបាយ20នាទីទឹកកន្លះលីត្រហ្នឹងយើងបែងចែកធ្វើម៉េចញ៉ាំឲ្យបាន3ពេលហ្នឹងហើយក្នុងមួយអាទិត្យយើងធ្វើញ៉ាំតែម្ដងទេកុំធ្វើលើសពីហ្នឹងព្រោះឯឆ្នាំហ្នឹងវាបើវាពិបាកញ៉ាំហើយគឺតាមដែលខ្ញុំរៀនមកគឺក្នុងមួយអាទិត្យគេឲ្យធ្វើញ៉ាំតែម្ដងទេហើយយើងញ៉ាំឲ្យបានរៀងរាល់អាទិត្យញ៉ាំរយៈពេល1ខែទៅ2ខែគឺអានឹងឆ្នាំហ្នឹងគឺថាទៅត្រូវតែសម្រាប់ខាងស្រីណាដោយថាខាងស្រីមរដូវអាទៀងអញ្ចឹងយើងញ៉ាំឆ្នាំហ្នឹងមកធ្វើឲ្យមរដូវទៀងហើយអាចយើងមានកូនបានប៉ុន្តែបើខាងប្រុសវិញគឺខ្ញុំអត់មានឆ្នាំទេខ្ញុំមានតែខាងស្រីអាហ្នឹងខាងស្រីគេមរដូវអាទៀងអញ្ចឹងហើយដឹងតែខាងស្រីគេអត់មានកូនទៅពេលញ៉ាំឆ្នាំហើយធ្វើឲ្យមរដូវទៀងហើយនឹងអាចមានកូនបាទសូមលើកពីការធ្វើញ៉ាំសាថ្មីគឺប្រើផ្លែភ្នៅយើងយកចាស់ក៏បានខ្ចីក៏បានណាយើងហាន់វាឲ្យស្ដើងមកហាលថ្ងៃវាក្រៀមយើងប្រើកន្លះខាំហើយផ្លែញូយើងប្រើស្រស់ហើយប្រើចាស់ខ្ចីប្រើបានទេទុំក៏ប្រើបានទេពិបាកញ៉ាំប្រើចាស់យើងហាន់វាស្ដើងមកយើងប្រើ1ខាំយើងដាក់ចូលគ្នាយើងដាក់ទឹក1លីត្រហើយបើកដាំវាបើកភ្លើងតិចកដៅវាល្ងឹសវាឲ្យវាសល់តែកន្លះលីត្រទឹក1លីត្រហ្នឹងយើងល្ងឹសវាសល់កន្លះលីត្រហើយញ៉ាំវិញញ៉ាំមួយថ្ងៃ3ដងញ៉ាំពេលព្រឹកពេលថ្ងៃពេលល្ងាចមុនញ៉ាំបាយ20នាទីឬក៏30នាទីហើយកន្លះទឹកកន្លះលីត្រហ្នឹងយើងបែងចែកញ៉ាំឲ្យបានរយៈពេលមួយថ្ងៃហ្នឹងពេល3ពេលហ្នឹងហើយក្នុងមួយអាទិត្យសុំឲ្យធ្វើញ៉ាំតែម្ដងបានហើយយើងធ្វើញ៉ាំឲ្យបានរៀងរាល់អាទិត្យណាបែបប្រៃឆ្នាំហ្នឹងគឺខ្ញុំរៀនមកគេឲ្យធ្វើញ៉ាំតែក្នុងមួយអាទិត្យយើងធ្វើតែម្ដងទេតែយើងធ្វើមួយថ្ងៃហ្នឹងយើងអាចញ៉ាំបាន3ពេលញ៉ាំពេលព្រឹកពេលថ្ងៃពេលល្ងាចហាមធ្វើលើសពីហ្នឹងព្រោះឯងខ្ញុំរៀនមកគឺឆ្នាំវាមានផលប្រយោជន៍និងផលវិបត្តិយើងញ៉ាំច្រើនប៉ះពាល់សុខភាពប៉ុន្តែបើយើងញ៉ាំក្នុងមួយអាទិត្យយើងញ៉ាំម្ដងគឺអត់មានប៉ះពាល់សុខភាពទេអាហ្នឹងតាមក្បួនដែលខ្ញុំរៀនមកអញ្ចឹងអូខេមានតែប៉ុណ្្នឹងឯងអូខេបាយសុខសប្បាយទាំងអស់គ្នា